បាយធ្វើអីកូនជ្រូកខ្ញុំហ្នឹងបាយខ្វះកូនជ្រូកខ្ញុំមែន អីបងចូលលេងតានេះលុយបងកុំច្រឡំ ចុះបាយកាន់កូនជ្រូកខ្ញុំទៅអីបាយខ្វះកូនជ្រូកខ្ញុំហ្មងហ្នឹង កូនជ្រូកឲ្យថ្មីបងខ្វះមិនបានអានេះលុយបង វាទៅណាហ្នឹងលុយខ្ញុំអញខ្ញុំវិញ ឥឡូវថាលុយបងទេលុយបង ហើយ ទេ ពីណាដុល្លារដុល្លារពេញផ្ទះណា ប្រាប់ម៉ា ប្រាប់ប្រាប់ទៅ ម៉ាក់បងណោក៏រួចខ្វះកូនជ្រូកខ្ញុំម៉ាក់ មកមកឲ្យលុយមកណាជប់បកាយគ្នាមើលហាណាកូនឯងឃើញបងណៅខ្វេះផ្ទាល់ភ្នែកមែន អត់ទេតែខ្ញុំឃើញគាត់ចេញពីកន្លែងហ្នឹង នៅកូនឯងនិយាយត្រង់មើលមានយកលុយគេអត់ ថាលុយកូនទេម៉ាក់ និយាយឲ្យត្រង់ ថាលុយកូនទេម៉ាក់ គ្មានទេម៉ាក់ព្រឹកមិញយកលុយទៅទិញនំជាមួយគ្នាអស់ហើយញ៉ាំអស់ហើយ ម៉ាក់តឱកាសម្ដងទៀតថាបានលុយឬអត់ នឹងលុយកូនទេ ហើយកូនឯងបានលុយមកពីណាបើទិញនំញ៉ាំអស់ហើយហ្នឹង ប៉ាឲ្យ ឲ្យតែច្បាស់ទៅជួបប៉ាហើយមានម៉ាក់ អឺអត់ទេម៉ាក់ប៉ារបស់ធ្វើការ អោហើយប៉ាមានរឿងនិយាយគ្នាតិច ម៉េច សួរ បងណោលួចខ្វះកូនជ្រូកខ្ញុំប៉ាហើយក៏កុហកថាប៉ាឯងឲ្យលុយគាត់ខ្ញុំមិនជឿតែប៉ាឯងឲ្យលុយគាត់ឲ្យលុយខ្ញុំដែរហើយ ចុះបើកូនជ្រូកទៀតលុយមែន នេះបងលុយតែ1000ទេតែសំខាន់ចង់ដឹងថាមនុស្សហ្នឹងខូចអត់ លុយ1000សិនណា បាទ លុយ1000ណាបងឲ្យកូនតាព្រឹកមិញបងប្រើវាជូតតុកតាំងឲ្យបងហ្នឹងរឿងប៉ុណ្ណឹងសោះតាទៅធ្វើម្ហូបស្អីបងហៀវបាយឯណូចាំជួយធ្វើនេះប៉ាបន្តិចតា អឺថ្ងៃក្រោយបងច្បាស់ហើយកុំដើរចោលគេមកជួយបេះបន្លែម៉ាក់ អរគុណប៉ា ថាម៉េច អរគុណប៉ាចុះប៉ាថែបានប៉ាជួយកូន ហើយបើប៉ាមិនជួយកូនមិនណាគេជួយកូនឯងអត់ទេបានទៅលួចខ្វេះកូនជ្រូកប្អូនហ្នឹង កូនញ៉ាំអត់ឆ្អាតផឹកមិញ ចូលរឿងដែលធ្វើអញ្ចឹងទៅខុសឬត្រូវ ខុស កូនឯងធ្វើខុសមានរឿងរ៉ាវម៉ាក់កូនឯងយកកូនឯងមកឲ្យប៉ាកាត់សេចក្តីចុះបើថ្ងៃក្រោយកូនឯងធ្វើខុសនៅក្រៅហើយអ្នកផ្សេងជាអ្នកកាត់សេចក្តីតែកូនឯងអាចរួចខ្លួនទេ អត់ប៉ា ធ្វើជាកូនប្រុសធ្វើរឿងលួចលុយ1000ប៉ុណ្ណឹងកូនឯងបកកែកអត់ហ៊ានទទួលខុសត្រូវប៉ុណ្ណឹងកុំឲ្យដោយសាររឿងកប៉ិចកប៉ុងហ្នឹងមកខូចកិត្តិយសយើងជាប្រុសតោះនេះកូន បាទប៉ា ប្រុសស្មើដុំពេជ្រស្មើនឹងភ្នំមាសមិនអាចដោយសាររឿងកប៉ិចកប៉ុងគេប្រមាថបានទេហេតុអីបានប៉ាជួយកូនប៉ាអត់ចង់កូនឯងខ្មាស់ប្អូនប៉ាអត់ចង់ឲ្យប្អូនមានអារម្មណ៍ថាខ្លួនឯងមានបងប្រុសដែលអត់កំណើតបងប្រុសអត់បានការលួចលុយប្អូនធ្វើបងណាត្រូវជាបងដែលត្រឹមត្រូវដល់ពេលដែលអាណាវាដឹងថាបងប្រុសវាជាមនុស្សអញ្ចឹងវាក៏ខ្មាស់គេវាមានអារម្មណ៍ខ្លួនឯងអន់ទៀតចុះខ្លួនឯងជាខ្លួនឯងមានអារម្មណ៍ថាខ្លួនឯងអន់អត់បើធ្វើរឿងអញ្ចឹង អត់ ហើយនៅធ្វើទៀតអត់ អត់ទេប៉ាកូនឈប់ធ្វើហើយកូនដឹងឲ្យខុសដឹងឲ្យត្រូវហើយប៉ា ធ្វើជាមនុស្សប្រុសហ៎កូនសំខាន់ជាងគេគឺមុខមាត់ធ្វើឲ្យក៏ដោយគិតគូរពីកិត្តិយសមុខមាត់ខ្លួនឯងគ្រួសារកូនឯងត្រូវចាំថាកូនឯងធ្វើអីក៏ដោយបើសិនជាកូនឯងធ្វើរឿងមិនល្អខូចកិត្តិយសខូចគេឈ្មោះកូនឯងទៅក្នុងនាមជាប៉ាដែលជាប៉ាកូនឯងនេះក៏ត្រូវអាប់មុខមាត់ដោយសារកូនឯងដែរត្រូវយល់ទេ បាទប៉ា ហើយចុះបើសិនជាប៉ាធ្វើរឿងមិនល្អធ្វើរឿងអាក្រក់កូនឯងខ្មាស់គេអត់ ខ្មាស់ ត្រូវរឿងវាទៅឆ្លុះបញ្ចាំងឲ្យគ្នាយល់ទេ បាទ ឥឡូវនេះកូនឯងនៅក្មេងកូនឯងអត់ទាន់យល់បានច្រើនទេប៉ុន្តែបើកូនយល់ពីឥឡូវកូនគឺជាក្មេងដ៏អស្ចារ្យម្នាក់ត្រូវចាំណា បាទ កូនឯងត្រឹមឃ្លានប៉ុណ្ណឹងកូនឯងហ៊ានលួចលុយកុំឲ្យអាការស្រែកឃ្លានបន្តិចបន្តួចហ្នឹងមកធ្វើឲ្យប៉ះពាល់កិត្តិយសរបស់យើងមុខមាត់របស់យើងពេលគេដឹងថាប៉ាមានកូនចោលឬគេដឹងថាមโนចេះលួចចេះអីកូនខ្មាស់គេអត់ ខ្មាស់ ជាកូនប្រុសធ្វើតែរឿងអស្ចារ្យទេយល់ទេ បាទប៉ា អត់ទៅធ្វើរឿងកប៉ិកកប៉ុកទេត្រូវចាំ បាទប៉ាតែទៅខំណាប៉ា ហឹម